ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតាមនិងប្រិមត្តទាំងអស់ដែលតែតែនិយមតាមដានស្ដាប់ព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមសង្គមយូធូបជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាតារាប្រុសស្រីបីគូកំពុងទាក់ទាញអារម្មណ៍មហាជនតាមដានជាខ្លាំងព្រោះតែរឿងនេះ ជាការពិតមួយរយៈចុងក្រោយនេះតារាប្រុសស្រីខ្មែរល្បីៗ៣គូធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមហាក់មានការចាប់អារម្មណ៍តាមដានជាខ្លាំងជាមួយនឹងសកម្មភាពរបស់ពួកគេទាំងក្នុងការងារសិល្បៈនិងសកម្មភាពជីវិតឯកជនព្រមទាំងរឿងរ៉ាវស្នេហារបស់ពួកគេផងដែរចង់ដឹងថាតារាប្រុសស្រី៣គូនេះមាននរណាខ្លះសូមតាមដានទាំងអស់គ្នា មួយថមីនិងសុវិសាប្តីប្រពន្ធតារាប្រុសស្រីមួយគូនេះកំពុងតែផ្ទុះការចាប់អារម្មណ៍ខ្លាំងពីមហាជននេះមួយរយៈនេះបន្ទាប់ពីអ្នកទាំងពីរបានបើកចំនួនលក់ផលិតផលតាមអនឡាញនិងបានធ្វើការបើកបង្ហាញពីជីវិតឯកជនយ៉ាងហាយសូបំផុតដែលបានចាយលុយរាប់ម៉ឺនដុល្លារ ទិញរបស់ទ្រព្យជាបន្តបន្ទាប់នោះអ្វីដែលកាន់តែពិសេសនឹងធ្វើឲ្យមហាជនចាប់អារម្មណ៍តាមដានសកម្មភាពរបស់ប្តីប្រពន្ធគូនេះខ្លាំងឡើងនោះគឺខណៈដែលអ្នកទាំងពីរធ្វើការឡាយវីដេអូលក់ផលិតផលលើ Facebook ដែលតែងតែធ្វើឲ្យមហាជនសើចសប្បាយជាមួយនឹងការតុបតែងខ្លួនរបស់ Tommy ធ្វើជាភេទទី៣ នឹងការនិយាយលេងសើចឌឺដងដាក់គ្នាចុះឡើងជាមួយភរិយាដែលធ្វើឲ្យមហាជនផ្ទុះសំណើចគ្រប់គ្រប់គ្នាពីរសេងមង្គលនិងហិនចាន់នីរតមួយរយៈនេះពិធីការនីហិនចាន់នីរតនិងតារាសម្ដែងប្រុសសេងមង្គលក៏កំពុងតែទាក់ទាញអារម្មណ៍មហាជន ឲ្យតាមដានអ្នកទាំងពីរខ្លាំងផងដែរនឹងកំពុងតែមានចិត្តសង្ស័យយ៉ាងខ្លាំងពីទំនាក់ទំនងរបស់អ្នកទាំងពីរក្រោយពីបានឃើញរូបភាពនិងវីដេអូខ្លីៗជាច្រើនដែលបង្ហាញពីសកម្មភាពផ្អែមល្ហែមនិយាយសារសងល្អក្លឺនឹងគ្នាជាហោហែពីពេញបណ្ដាញសង្គមទាំងក្នុង TikTok និង Facebook តាមរយៈការបង្ហាញភាពផ្អែមល្ហែមផ្លោកលឿននិងគ្រាបែបនេះហើយបានជាធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គមជាពិសេសអ្នកគាំទ្រមានការជក់ចិត្តតាមដានអ្នកទាំងពីរខ្លាំងព្រមទាំងតែងតែបង្ហាញអារម្មណ៍រំភើបចិត្តអៀនជំនួសនិងបានឲ្យអ្នកទាំងពីរคล้ายជាគូស្នេហ៍នឹងគ្នាពិតៗផងដែរ 3អតិជាតិបុត្រនិងឌួងមនិចចំពោះតារាប្រុសវ័យក្មេងអតិជាតិបុត្រនិងតារាសម្ដែងស្រីល្បីឈ្មោះឌួងមនិចត្រូវបានមហាជនចាប់អារម្មណ៍តាមដានជាខ្លាំងពីភាពស្និទ្ធស្នាលល្អអូនក្រៅឆាករវាងអ្នកទាំងពីរតាំងពីឆ្នាំ 2019កន្លងទៅម្លេះប៉ុន្តែក៏ស្ងប់ស្ងាត់ទៅវិញ រហូតដល់ពេលនេះក៏បានសាងចំណាប់អារម្មណ៍យ៉ាងខ្លាំងដល់មហាជនសាជាថ្មីម្ដងទៀតតាមរយៈសកម្មភាពកាន់តែផ្អែមល្ហែមយកចិត្តទុកដាក់នឹងគ្នាអោបរឹតគៀកកាយគ្នាព្រមទាំងបង្ហោះសារស្វីតស្វីតដាក់គ្នាលើបណ្ដាញសង្គមហាក់ដូចជាគូសង្សារអីអញ្ចឹងដែលធ្វើឲ្យអ្នកគ្រប់គ្រង កាន់តែដាក់ការសង្ស័យនិងតាមដានថាតើអ្នកទាំងពីរកំពុងតែលួចស្រឡាញ់គ្នានិងកំពុងតែបង្កាត់ភ្លើងស្នេហ៍ខុសវ័យឬយ៉ាងណានោះបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា